ដោយឡែកអញ្ញាធិបបានចុះពីនៅទីតាំងប្រណាំងទូកនៅតាមបណ្ដោយព្រៃចាទៅតែចាក់ខ្សាច់ថ្មីថ្មីអាយុដំមៅធនិនអភិបាលខេត្តកំពតអមដំណើរដោយលោកអភិបាលរងខេត្តលោកអភិបាលរងស្រុកទឹកឈូនិងលោកអភិបាលក្រុងកំពតរួមនឹងប្រធានមន្ត្រីនានាជុំវិញខេត្តកំពតនៅព្រឹកថ្ងៃទី21ខែតុលាឆ្នាំ2022នេះបានចុះពិនិត្យមើលទីតាំងប្រណាំងទូកនៅតាមបណ្ដោយព្រែកកំពង់បាយនៅក្នុងភូមិសាស្ត្រក្រុងកំពតចាប់ពីជញ្ជាំងផ្ទះលោកចាស់ស្នងការរហូតដល់ទីស្នាក់ការកងទ័ពជើងទឹកជាប្រចាំទិសកំពតកែបស្ថិតនៅចំណុចកោះស្មៅនៅក្នុងដែនដីនៃស្រុកទឹកឈូមួយផ្នែកឯកឧត្តមមៅធនិនអភិបាលខេត្តកំពតមានប្រសាសន៍ថាតាមបណ្ដោយព្រែកកំពតនេះយើងទៅតែរៀបចំបង្កើតឆ្នេរខ្សាច់ថ្មីដែលមានប្រវែងជាង 2,000 ម៉ែត្រប៉ុន្តែការរៀបចំប្រណាំងទូកនេះយើងយកតែ800ម៉ែត្រតែប៉ុណ្ណោះសម្រាប់ធ្វើការប្រណាំងចាំមកដល់វេទិកានឹងប្រមាណ300ម៉ែត្រទៀតទុកឲ្យគណៈកម្មាធិការពិនិត្យមើលទូកប្រណាំងអាយុដំអភិបាលខេត្តក៏បានជំរុញឲ្យលោកអភិបាលរងខេត្តនិងស្រុកក្រុងដែលមានភារកិច្ចទទួលខុសត្រូវតាមគោលដៅនៅទីតាំងប្រណាំងទូករួមទាំងកងកម្លាំងផងដែរត្រូវជួយសម្រួលដល់ភ្ញៀវជាតិនិងអន្តរជាតិដែលមកកំសាន្តនៅក្នុងពិធីបុណ្យអុំទូកនេះអាយុដំបញ្ជាក់ថាកន្លងចាស់កន្លែងដែលយើងរៀបចំប្រណាំងទូកនេះគឺជាឆ្នេរខ្សាច់ថ្មីដែលមិនធ្លាប់មានពីមុនមកនោះទេអាយុដំអភិបាលខេត្តបានណែនាំឲ្យមន្ត្រីទាំងអស់ត្រូវតែចូលរួមលើកស្ទួយខេត្តស្រុករបស់យើងដែលបានរៀបចំការប្រណាំងទូកនេះឲ្យមានភាពអធិកអធមជាទីបំផុតអាយុដំបញ្ជាក់បន្ថែមថាយើងនឹងមានគម្រោងមួយទៀតគឺការស្ដារឆកសមុទ្រមួយដែលមានទទឹង60ម៉ែត្រងាយស្រួលដល់ចាទេសចរមកលេងកំសាន្តនៅក្នុងខេត្តកំពតចង់ទៅមើលសមុទ្រក៏បានផងដែរ